ាំបាច់ដាក់ទឹកទេបងប្អូនស្ងោវានឹងវាចេញទឹកពីខ្ចងមកខ្ចៅយើងឡើយនេះបងប្អូនពេលដែលយើងចំហុយវាឆ្អិនណាបងប្អូនយើងឆ្កឹះសាច់វាចេញយកមកស្លខ្លះហើយយើងដាក់ទៅសំបកខ្លះណាបងប្អូនទាំងអស់គ្នាចង់នេះជប់វាគេហៅគេបើបើមាត់ខ្ចៅនេះបើមាត់វានេះមកនេះនេះបងប្អូនបន្តមកទៀតយើងដាក់ខ្ចៅរបស់យើងចូលនេះខ្ញុំមានអាឆ្កឹះចេញខ្លះអាដាក់ទាំងសំបកខ្លះបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមដាក់បន្លែឃ្យូមានដូចជាស្អំលកបាសហើយនឹងផ្ទីដាក់ចូលមកពុះលើកញ៉ាំហ្មងហើយខ្ញុំមានត្រីងៀតអែបដែរបងប្អូនជំរាបសួរបងប្អូនអង្គពុំមីងទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតហើយព្រឹកអស់ព្រឹកនេះអូយបងប្អូនច្រឡំព្រឹកលហោល្ងាចម៉ោង4កន្លះ5ឡើយនេះចិត្តច្រឡំព្រឹកឥឡូវខ្ញុំផ្លាស់ប្ដូរភ្នែកផ្លាស់ប្ដូរទេសភាពចង់ឲ្យបងប្អូនទាំងអស់គ្នាទស្សនាពីទិន្នភាពពេលយប់របស់ខ្ញុំអញ្ចឹងណាទេសភាពអើយនិយាយបងនិយាយមិនក៏ខុសដែរពេលព្រឹកវិញមកនិយាយពេលព្រឹកទិន្នភាពហ៎វិញខ្ញុំហ៎ហើយថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពុមីងទាំងអស់គ្នាពីរបៀបស្លសម្លប្រហើរខ្ចៅហើយខ្ចៅនេះបងប្អូនមិញយកបានថតនេះលវតនិយាយទូរស័ព្ទអឺខ្ញុំដាក់ខ្ចៅហ្នឹងទិញមកពីផ្សារខ្ញុំលាងវាហើយបន្តមកទៀតខ្ញុំត្រាំវាជាមួយនឹងស្លឹកក្រូចសើចម្ទេសហើយបន្តមកទៀតអឺវាខ្ជាក់ដីល្អមែនទេឥឡូវខ្ញុំលាងស្អាតទេណាបងប្អូនតែនេះទុំមកទឹកទេចាំលាងពីបិទទឹកទៀតហើយខ្ញុំយកដែកដោះឆ្នាំងយើងហ្នឹងដោះវាទៅបងប្អូននេះដោះវាទៅវាចេញមកអញ្ចឹងហ្នឹងណាទីទៀតឲ្យប្តីកាត់កកូចវិញណាកូចខ្ចៅនេះយកមកក្រាស់មកក្រាស់ហ្នឹងបានបើ3,000 3,500ទៅចាក់ឲ្យត្រីដៃត្រីដៃនេះបងប្អូនអឺបន្លែរបស់ខ្ញុំមានល្ពៅមានផ្សិតឬក៏ចង់បងប្អូនចង់ដាក់ផ្សិតអីផ្សេងក៏បានហើយអឺតឡាចមានស្អំបន្តិចមានផ្ទៃមានអឺលកបាសលកបាសនេះបេះទុកតាំងពីព្រឹកមិញឥឡូវឡងសពូនតែមិនអីទេលាងទឹកទៅស្រស់ញញឹមមកវិញហើយកាលណាស្លពេលល្ងាចម្ដងបងប្អូនព្រោះអីពេលព្រឹកថតទៅវាបញ្ញីបញ្ញាប់ពេកដោយសារតាតព្រឹកឡើងត្រូវជូនកូនទៅសាលារៀនហើយមកវិញត្រូវចូលផ្សារធ្វើម្ហូបបតរកតុយគ្នាអញ្ចឹងទៅយើងរវល់អញ្ចឹងទៅពេលហើយយើងថតពេលល្ងាចវិញទៅទៅជែកហើយអឺទេសភាពក្រៅផ្ទះអីអញ្ចឹងវាឃើញយើងទៅជែកភ្នែកបន្តិចហ៎បងប្អូនអញ្ចឹងយើងផ្លាស់ប្ដូរពេលល្ងាចខ្លះពេលព្រឹកខ្លះអញ្ចឹងទៅមើលបងប្អូនមើលចៃមាននៅស្លឹកបាសហើយមើលតកៅបងប្អូនឃើញអត់ដល់វាស្អំម្ដងបងប្អូនបងប្អូនទាំងអស់គ្នាដែលគាត់ទស្សនាវីដេអូរបស់ខ្ញុំហើយនេះវីដេអូនេះហើយបងប្អូនចូលទៅ Channel Visit With Me ក៏ប្ដីខ្ញុំឲ្យថ្ងៃនេះគាត់ទៅរាវក្រុមរាវតាំងពីព្រឹកទៅចឹងទៅខ្ញុំផ្លាស់ប្ដូរថតមកហូបណាពេលល្ងាចវិញចឹងទៅហើយបងប្អូនទាំងអស់គ្នាចូលទៅទស្សនា Channel Visit With Me បងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងហើយខ្ញុំអរគុណបងប្អូនទាំងអស់គ្នាទុកមុនណាបងប្អូនព្រោះឲ្យខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូថ្មីថ្មីពី Channel Visit With Me ដោយសារតែ Channel ហ្នឹងខ្ញុំសម្រាប់នាំបងប្អូនទាំងអស់គ្នាមើលទេសភាពបាត់ដំបងអីចឹងណា
បងប្អូនអំពូមីក៏ឆ្ងល់ចែអម៉ៃអម៉ៃនៅស្រុកខ្មែរឬហៃថាក្ដៅម៉ែពាក់ខ្លុំចិត្តចិត្តម៉េះបងហើយបើអត់ពាក់ខ្លុំទេក្ដៅសាច់ណាសឹងតែថាខ្លួនមុខក៏ជាប់ខ្លួនក៏ជាប់ណានេះបងប្អូនសបែកខ្ញុំជិះម៉ូតូក៏ខ្ញុំពាក់ស្រោមដៃដែរបាត់ដៃខ្ញុំអត់មានស្នាមខ្មៅអុចអុចអីស្អែមមែនតែស្អែមយើងរបៀបថាអត់ខ្មៅដុំដុំទេបើសឹងជាពីមុនណានេះខ្មៅតាមនេះឲ្យឡើងអាចរួយឧស្សាហ៍តែពលឺថ្ងៃហើយខ្ញុំសូមអរគុណបងប្អូនអំពុមីងទាំងអស់គ្នាទាំងបងប្អូនក្នុងស្រុកខ្មែរយើងក៏ដូចជាបងប្អូនគាត់រស់នៅក្រៅប្រទេសដែលគាត់ចូលចិត្តទស្សនាវីដេអូនឹងក្រុមគ្រួសាររបស់ខ្ញុំខ្ញុំពិតជាអរគុណមែនទែនបងប្អូនរងាចង់បានអីទៅបងប្អូនអើយចង់ទៅថាអូអាមីអើយធ្វើម្ហូបនេះអាមីអើយហ្អែងប៉ិនធ្វើម្ហូបណាឃើញហ្អែងស្រក់ទឹកមាត់ឲ្យតែខ្ញុំឃើញខមមិនចឹងចឹងខ្ញុំសប្បាយចិត្តណាបងប្អូនឯងសប្បាយចិត្តលឿងល្អដល់បងប្អូននេះស្អិតតណាណាលីចុចចិត្តឡពៅហ្នឹងអីកូនចាអូអូនចុចចាតប៉ៅនោះជិះអូប៉ៅហ្នឹងពេលញ៉ាំទៅវាមានរសជាតិមិនជាតិអែមជាតិអែមអ្នកគូអូនអើពីយើងអង្គរូបអើហ្នឹងរូបហ្នឹងអីចារូបហ្នឹងគេហៅគេចាប៉ៅប៉ៅនេះគេហៅផ្សិតសបងប្អូនផ្សិតអូនគេហៅញ៉ាំមកមួយនឹងមកចាំផ្សិតដូចគ្នាសោះអត់ចេះញ៉ាំមួយកូនកលាចនេះមួយ400ខ្មែរមកគីឡូ2000ទេបងប្អូន2000 2500 3000ពេលចេញនេះអូនចោះដល់កូនសិនណាឲ្យអ្នកគ្រូហែកណាអានអ្នកគ្រូហែកនំពេលអ្នកគ្រូឲ្យហែកនំឲ្យអរគុណអ្នកគ្រូដែរពេលហែកចុយនោះអត់ថាអរគុណអ្នកគ្រូហើយអ្នកគ្រូថាមកអ្នកគ្រូអូនថាមថាមកអ្នកគ្រូណាអ្នកគ្រូណាវិញចាពេលទៅដល់ហែកនំឲ្យប្រាប់អ្នកគ្រូថាមកអូនថាអ្នកគ្រូហែកនេះបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមចិតបន្លែតែប៉ុន្តែពេលខ្លះបងមិនជាន់ទេតែពីក្ដៅហ៎បងប្អូនអំពុមីងក៏ថាចេះអាម៉ៃអាកុំសើពាក់អាយក៏ក្អមថតពេកអឺដូរស្ទាយខ្លះទៅអូយបងប្អូនអំពុមីងហើយបងប្អូនអំពុមីងអ្នកនៅស្រុកខ្មែរដូចគ្នាបានយល់បើពាក់អាយដូចខ្លីអីដឹងតែជាប់ហើយតាមពិតខ្ញុំចង់ស្អាតស្រលអីណាបងប្អូនហើយបើសិនជាអូដោះអូថោថាអា channel visit with me ចុះយើងជិះម៉ូតូទេបងប្អូនជិះពាក់អាយដូចខ្លីធ្វើខ្លួនស្អាតហ្នឹងមិនបាច់ទេអញ្ចឹងបងប្អូនហ្នឹងហើយបើខ្ញុំជិះកូនឡានខ្ញុំទៅថតទៅបងប្អូនថតបានស្អាតទេទេសភាពអីហ៎ហ្នឹងហើយបើជិះម៉ូតូចេះទៅក្លុកក្លៀតណាក៏ចុះបានដែរដងឥឡូវមកយកបានបានតម្លៃដងមួយផ្លែ1500ឥឡូវដងយើងគឺធំហ្នឹងដងធំបងប្អូនហើយຕົកពើឲ្យខ្លួនឯងវាល្អអឺគាត់សួរយើងដែរតាថាអត់ដែលឃើញធ្វើវីដេអូតាក់តងនឹងដងតាក់តងនឹងអផ្លែអឺផ្លែឈើធម្មជាតិថាទៅពួកយើងអត់សូវជាចំណូលដែរបងប្អូនខ្ញុំរងថ្ងៃខ្ញុំញ៉ាំតែម្ហូបអញ្ចឹងថតអីបងប្អូនមើលមិនញ៉ាំក្រៅអញ្ចឹងហើយតែមានអីផ្លែដែលចង់ទៅគួរញ៉ាំតែនេះក៏ធំ
មុតសបោសបោខែចូលឆ្នាំហ្នឹងឆានេះហើយសបោចាប់ដើមហើយមានហើយតែអត់ទាន់ទុំល្អទេសបោដើមមុតអូទីនោះមេរហោ4 5ហ្នឹងអូយស្អាតទេស្អាតចង់ធ្វើសឡងមជូរទេទេកប៉ាបងជាមួយលង្កាដូចឆ្ងាញ់ដូចក្លែនណាមកមើលសឡងមជូរកោះកោឆ្ងាញ់ចាបងប្អូនខ្ញុំឆ្លក់អូយតបខ្ញុំឆ្លោជាមួយនឹងត្រីឆ្អើរហើយនេះជូតខ្លួនណានេះខ្ជាយល្មៀតរបស់ខ្ញុំហើយនឹងស្លឹកត្រីខ្ញុំដាក់ស្លឹកត្រីដែរបងប្អូនដោយសារតាយើងដាក់ខ្ចៅអញ្ចឹងណាយើងកាត់ក្លិនវាកាត់អីវាអញ្ចឹងណាបងប្អូនចាបងប្អូននេះគ្រឿងផ្សំរបស់យើងហើយនេះល្មៀតហើយនឹងខ្ជាយបងប្អូនទាំងអស់គ្នាបងប្អូនដែលនៅស្រុកក្រៅប្រទេសឬក៏អ្នកនៅខាងរបៀបថាខេត្តផ្សេងផ្សេងខ្ញុំអត់ដឹងទេណាតែបើបាត់ដបងណាខ្ជាយល្មៀតនៅសំបានណាបងប្អូនថាពេញបន្លែគ្រប់មុខហើយអីយ៉ាសំខ្ជាយ2 3ដើម2 3មើលមកគេលើសឲ្យនេះបាទចាំតែញ៉ៃគ្រឿងអស់នេះគេលើសឲ្យហើយលក្ខ្រីនេះគេលើសឲ្យដែរលក្ខ្រីសាច់បងប្អូនចង់បានមកគេឲ្យដែរមកក្តាប់គេឲ្យមកហើយត្រឹមតែមកសម្លបងប្អូនយើងឆ្កឹះកកូតវាសិនអានេះយើងស្លោទាំងខ្ចក់ទាំងរៀងវាចាំប្រោយយើងថាចង់ស្រោះវាចោលបន្តិចស្រោះហ្នឹងសិនណាឲ្យវាហាមមាត់នោះឲ្យវាហាមមាត់ចេញផងនេះឲ្យអានេះអាមាត់វាបិទនេះកាឡាកាឡូបងប្អូនឲ្យស្លោលំចិត្តតិចនេះចៅខ្ញុំធំល្អវល់ពេកទៅសុំខ្ញុំទៅពេលនេះចិត្តកូនឥឡូវវល់ខ្លាំងមិនអោយចាបងប្អូនបន្តមកទៀតខ្ញុំចាប់ផ្ដើមបុកខ្ទឹមសជាមួយនឹងល្មៀតហើយនឹងខ្ជាយចាបន្តពីខ្ទឹមសខ្ជាយល្មៀតខ្ញុំបុកហើយឥឡូវខ្ញុំចាប់ផ្ដើមបេះត្រីឆ្អើរបេះសាច់ត្រីឆ្អើរដាក់ចោលបុកជាមួយគ្រឿងដែលយើងបុកមិញណាបងប្អូនហើយបើសិនជាបងប្អូនអត់មានត្រីឆ្អើរបងប្អូនអាចស្ងោរត្រីស្រស់ហើយបងប្អូនយកវាមកបេះសាច់បុកក៏ដូចគ្នាដែរសម្លត្រីបុកណាតែនេះដាក់ត្រីឆ្អើរក៏ដូចគ្នាដែរបងប្អូនពេលដែលយើងបុកវាល្អិតស្លទៅវាផូរវាមានសាច់ដូចគ្នាទេអញ្ចឹងណាហើយបងប្អូនបន្តមកទៀតខ្ញុំចាប់ផ្ដើមបេះស្លឹកត្បែកទេបងប្អូនដើម្បីយកវាមកអបជាមួយខ្ចៅសិនអបវាឆ្អិនហើយឲ្យវាធ្លាក់អាស្អីគេបងប្អូនអាបាត់មុខវានឹងគេហៅស្អីបាទបាត់មុខវានឹងគេហៅមាត់ទេចៅអូយមិនដឹងស្អីបងប្អូនគេហៅស្អីខ្ញុំភ្លេចបាត់ទេបងប្អូនដឹងប្រាប់ហ្នឹងមាត់វាសបកវាហ្នឹងឯងនេះយកវាមកអបមួយខ្ចៅសិនណាឲ្យសបែកនេះជាមួយខ្ចៅហើយយើងអាចចាំបាច់ដាក់ទឹកឯងបងប្អូនស្ងោវានឹងវាចេញទឹកពីខ្ចោមកខ្ចៅយើងឡើយនេះឆ្អិនណាបងប្អូនយើងឆ្កឹះសាច់វាចេញយកមកស្លខ្លះហើយយើងដាក់ទៅសំបកខ្លះណាបងប្អូនទាំងអស់គ្នាចង់នេះជប់វាគេហៅគេបើកមាត់ខ្ចៅនេះបើកមាត់វានេះមកនេះអីយ៉ាងដកចេញមកយើងយកលៀនបន្តិចទៀតហ្នឹងហើយតែខ្ញុំធ្វើនេះបងអត់មានអិលទេណាមិនឃើញអត់អត់មានអិលទេអានេះចាក់ជាមួយទឹកផុកក៏ឆ្ងាញ់ដែរនេះខ្ញុំកាត់កកូតវាចាញ់បន្តិចមកអូសិតកូននេះអូសិតកូនណាអឺក៏លឹកមិនបន្តុកដាំណាយកចោលចោលហើយទឹកសម្លញោមបងចាបន្តមកទៀតបងប្អូនស្លឹកក្រៃនេះខ្ញុំញីវាបងតិចតើមឈ្ងុយស្លោខ្មែរចឹងគេទៅសាប់ៗបងប្អូនណា
ញីហើយបាញ់បងស្លឹកគ្រៃដាក់ចូលឆ្នាំងសាឡយើងបន្តមកទៀតខ្ញុំជ្រំប្រហុកបងប្អូនបងភ្លេចមិនបានទេម្ហូបខ្មែរយើងបងប្អូនប្រហុកហ្នឹងហ៎ប្រហុកកាន់តែច្រើនកាន់តែឆ្ងាញ់អានេះទីសាខ្ញុំញ៉ាំបានទេណាបងប្អូនខ្លះក៏ញ៉ាំប្រហុកអត់បានទេទីសាក៏ញ៉ាំទៅស្ងួតកឬក៏ប៉ះផ្ដាសាយសាក៏មានបញ្ហាលាក់ស៊ីច្រមុះអីចឹងរបស់ផ្អាប់ហ៎ដល់ពេលចឹងក៏ឃើញខ្ញុំក៏សួរចាំម៉េចឲ្យស្លដាក់ប្រហុកច្រើនច្រើនម៉េចតាមពិតលោកប្រហុកច្រើនឆ្ងាញ់ណាបងប្អូនទីជ្រំប្រហុកហើយខ្ញុំចាប់ផ្ដើមដាក់គ្រឿងហើយនឹងត្រីឆ្អើរដែលយើងបុកនឹងដាក់ចូលមុនឲ្យហើយទៅបងប្អូនបើសិនជាបងប្អូនមានត្រីស្ងោរចាំដាក់បន្លែហើយចាំដាក់គ្រឿងបុកជាមួយត្រីស្ងោរចូលក៏បានដែរតែដោយសារតែត្រីឆ្អើរវារឹងក្រៀមហើយរឹងជាងណាចាំយើងដាក់មុនទៅដើម្បីឲ្យសាច់ត្រីរបស់យើងរីកទេបងប្អូនតិចបានល្អទៀតខ្ញុំចាប់ផ្ដើមដាក់ល្ពៅហើយនឹងបន្លែដែរដែលវាក្រោះឆ្អិនក្រោះផុយអញ្ចឹងណាបងប្អូនអូយសម្លស្មាននេះហើយខ្ញុំអែបជាមួយត្រីងៀតអាំងណាពិតជាពិសេសមែនថ្ងៃនេះថ្ងៃនេះថ្ងៃ14កុម្ភៈបងប្អូនថ្ងៃបុណ្យនៃក្តីស្រឡាញ់ណាមេខ្ញុំដាក់ចូលផ្សិតអីចូលហើយហ្មងទៅពួកអេផ្សិតនេះមកវាក្រោះឆ្អិនណាចាបងប្អូនបន្តមកទៀតយើងដាក់ស្ករប៊ីចេងអំបិលអំបាញ់ដាក់តែបន្តិចទេបងប្អូនដោយសារតែមិញយើងជ្រំប្រហុកហ្នឹងអញ្ចឹងតែយើងដាក់អំបិលបន្តិចសិនបើសិនជាវាស្ទើឬក៏មិនយើងអាចញ៉ាំជាមួយទឹកត្រីក្រៅក៏បានដែរអូឈ្ងុយយើងសម្លប្រហើរនេះបងប្អូនបន្តមកទៀតយើងដាក់ខ្ចៅរបស់យើងចូលនេះខ្ញុំមានអាចកាស់ចាញ់ខ្លះអាចដាក់ទឹងសំបកខ្លះបងប្អូនអូឈ្ងុយឈ្ងុយពេញភូមិហើយតែប៉ុណ្ណេះសឡប្រហើរណែបងប្អូនអញ្ចឹងបានន័យថាបើសិនជាបងប្អូនអំពូមីងនៅក្រៅប្រទេសតតគាត់មើលវីដេអូខ្ញុំនេះវីដេអូយើងចេញណាបងគាត់ស្អែកមិនគាត់ថ្ងៃ Valentine Day គាត់នៅក្រៅប្រទេសជាបនរបស់អ្នកនៅប្រទេសគេទេតាមពិតបងនឹងមិនបងប្រពៃនៃខ្មែរយើងទេក៏ប៉ុន្តែយើងក៏ចូលរួមសប្បាយក៏ដូចជាផ្ដល់ក្តីស្រឡាញ់ឲ្យម្ដាយឪពុកបងប្អូនទាំងអស់គ្នាអញ្ចឹងណាហើយសូមផ្ញើការស្រឡាញ់ក៏ដូចជាការនឹករលឹកជូនចំពោះបងប្អូនទាំងអស់គ្នាហើយជូនពរបងប្អូនទាំងអស់គ្នាឲ្យសុខសប្បាយជោគជ័យគ្រប់ភារកិច្ចទាំងអស់គ្នាណាបងប្អូនខ្ញុំឥឡូវនិយាយខុសដល់អ្នកភារកិច្ចបែរមើលបងប្អូនតិចទៀតបងប្អូនសួរហ្នឹងចេះអឺ Valentine អញ្ចឹងអាម៉េចប្រធានណាតិចឲ្យឲ្យឲ្យអត់ទេបងប្អូនប្តីខ្ញុំតែតិចឲ្យខ្ញុំហ៎បងប្អូនបងអីថ្ងៃមិនក៏សួរដែរអាម៉េចអាអូនតិចអីឲ្យអត់អត់នេះបងប្អូនបងអត់សួរនេះបងស្រោចតាណាំបងបាក់តិចឲ្យខ្ញុំហ៎តិចឲ្យវាខ្ញុំមើលអស់អស់អូនបងលុយគាត់ពេលគាត់មកពិធីការអីចឹងគាត់ឲ្យខ្ញុំអស់អស់ហើយខ្វាយនេះញ៉ែបែបុកក្បាលកងធ្លាប់ដល់បុកមើស្វាយមួយចាហាលមួយនេះនេះបងប្អូនវារៀងរត់រេទេប្តីខ្ញុំកំពុងតមួយថ្ងៃនេះគាត់កាប់គាត់ដំគាត់ដាំតាមមកកុំឲ្យមាន់ទៅចូលរួចអូឥឡូវភ្លក់សឡតិចសិនបន្លែសឡឆ្អិនហើយអូជាតិឡើយហ្នឹងណា
ការងារពួកខ្ញុំរងឲ្យមានតែប៉ុណ្្នឹងទេបងប្អូននេះបងប្អូនស្ទើរស្គាល់បន្តិចខ្ញុំបន្ថែមស្គាល់អំបិលអីខ្ញុំមកដាក់ទៀតទេដោយសារតែយើងត្រូវមានទឹកត្រីញ៉ាំនៅខាងក្រៅដែរអញ្ចឹងណាបងប្អូននេះអូខ្សល់មកដូចមានកម្លាំងព្រឹសអូយបងប្អូននៅបងប្អូនក៏នៅក្រៅប្រទេសក៏លឺតែខ្មែរក្តៅក្តៅក៏ថាអូក៏ខ្លាចតែក្តៅចាញ់ក្តៅទៅហើយរាវក្រមហ្នឹងបងប្អូនអើយដៅនិយាយវាថាហើយកោម្ចាស់អត់ទៅដាក់ទឹកឲ្យណែមើលរស់ចោះអាទឹកស្ទឹងនឹងផឹកទៅចោះទៅឡើងរួយទេទឹកជ្រៅអាទឹកដូចតាមតោមនោះគេធ្វើមានឡើងកើតណាអូម្ចាស់អត់អណិតសัตว์តែសัตว์គ្នាស្រីទឹកស្រីអីនេះបងប្អូនតឡាចហើយនឹងលពើរបស់ខ្ញុំឆ្អិននេះណាបងប្អូនផយាយឥឡូវខ្ញុំចាប់ផ្ដើមដាក់បន្លែខៀវមានដូចជាស្អំលកបាសហើយនឹងខ្ទីដាក់ចូលមកពុះលើកញ៉ាំហ្មងហើយខ្ញុំមានត្រីងៀតអែបដែរបងប្អូនដល់កឲ្យបងប្អូនណាក្តៅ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 មើលខ្ចៅយើងសម្លនេះសម្លបែបខ្មែរជាប់ហ្មងបងប្អូនអត់មានកាត់អត់មានអីទេខ្ញុំចេះពីម៉ែឪខ្ញុំមិនអត់ស្លោបហើយបងប្អូនអញ្ចឹងចាបងប្អូនបន្ទាប់ពីសម្លរបស់ខ្ញុំឆ្អិនឥឡូវខ្ញុំចាប់ផ្ដើមអាំងត្រីងៀតបងប្អូនអែបឲ្យបានពីមុខអញ្ចឹងណាដល់សល់អាឡឹកមួយជ្រុងហើយសម្លប្រហែលយើងដាក់ទឹកត្រីញិចម្ទេសតិចតិចមកអូយឆ្នាំ3ជីវិតខាត់ខ្លួនមើលអមមីងពេលថាអពមីងញ៉ាំមួយបាយនេះស្ងោរតែកោខ្ចៅនេះតោនេះតោនោះអត់ទៅឆ្លាតយោអត់ទៅអត់ទៅចិត្តទៅបោជីទេអូយឆ្ងាញ់បងប្អូនតែចៃនេះនេះសាច់វាឆ្ងាញ់ចាស់ហើយសម្លប្រហើរបងប្អូនមានត្រីងៀតបេះដាក់មកអែបជាមួយទឹកត្រីម្ទេសឆ្ងាញ់ណាស់តែយកឆៅមើលបើកបានតើនោះអាអត់សាច់អាសាច់មិញដួសឲ្យតើអញចង់ចិត្តតែផ្លែស៊ីងគេបងបងបងពេលយើងធ្វើហប់យើងមិនធ្វើតែមួយមុខតែពេលធ្វើហើយសំឡេងខ្ជាល់ផាត់ងាយអានេះបន្តិចអានោះបន្តិចទៅវាវល់ខ្ញាល់ហើយសឡនេះបន្តុកឲ្យត្រជាក់វាអត់ឆ្ងាញ់ទុកទុកឲ្យក្តៅហើយបើយើងស្លយើងអត់ថតហ៎អត់សូវម៉ានទេយើងធ្វើស្លយើងថតយើងថតយើងទៅរៀបចំរៀបចំហើយយើងនិយាយពីគ្រឿងផ្សំហើយបើតូចខ្ញុំនៅចិត្តខ្ញុំធ្វើអត់ការទេបងប្អូនខ្ញុំមូម៉ៃអញ្ចឹងរស់រឿងណាបងប្អូនបើមកដេញចឹងសោះអើយអើយបើនៅចិត្តគឺមូហ៎យេបោកខ្លះហើយបាទមិនស្ទាប់តាំងពីណៃបាទមែនយកឈ្កា
លឿនញ៉ាំញ៉ាំបងប្អូនរឿងខ្ចៅរឿងខ្ចងបាច់ទេຕົកចិត្តកូននំក៏ជំនាញក្រោយបើប៉ាប៉ាវិញញ៉ាំអត់អស់ម៉ាក់ម៉ាក់ញ៉ាំអត់ប៉ាអស់តើខ្ញុំលីយ៉ៃអត់អត់តាមនេះនេះមើលចូលទីញ៉ាំយ៉ាដាក់ទៅសឡខ្លះផងយ៉ាអំពោកទៅកូនមូពោះកូនខ្ចៅហ៎ណាបងប្អូនអឺប៉ះទេកុំតាមហាងតាមហាងគេហូបអីតាមហាងអឺគេលក់អីចឹងសបមនុស្សហ្នឹងថ្ងៃនេះថ្ងៃបន់នៃក្តីស្រឡាញ់ចឹងគេនាំគ្រួសារទៅញ៉ាំអីចឹងណាបងប្អូនកបិតពួកខ្ញុំក៏ទៅចាញ់ញ៉ាំឲ្យក្រៅដែរតែប្រមែអាចបានអឺស្លោអញ្ចឹងចូលប្រហែលស្លោបើដល់តាំងពីធ្វើវីដេអូមកអត់សូវមានពេលលក្ខណៈថាផ្ទាល់ខ្លួនអញ្ចឹងអត់សូវទៅបងប្អូនស្ដាយតែលោកបងប្អូនអំពុំមិញក៏ចាំវីដេអូអញ្ចឹងណាពីមុនថ្ងៃនេះបងប្អូនដំណាំនេះដាស់លេងទៅបាយទៀតទេបាយដាក់មកកំប៉ុងជាមអូនត្រីត្រីម៉ែក្មេងខ្ញុំនេះឆ្ងាញ់អានេះអាសបាយអានេះបាក់ដលងគេឲ្យស្អុយទៅទឹកឆ្ងាញ់ហ្នឹងបងប្អូនត្រីបើបាក់ឡងឬក៏អាណាអីទាំងអន់សាច់វិញថាវាថាទៅវាស្ទើថ្ងៃឬក៏មិនចឹងយើងអត់យកទៅលក់អីវាទុកញ៉ាំពេលសរុបដូចចានទៅចិត្តយាយមកប៉ាដូចហ្នឹងពេញអត់មានកពបលើតប់ទេបរិយាយបោះពីចងាយមកចឹងរមរត់ចាំគប់អស់អឺតែមកអង្គអាយកពុកខេបងដឹងកំរោះឡងទៅពេលល្ងាចណាអូហ្នឹងញ៉ាំស្ពាក់ហ្នឹងមិនតែដាក់បាយទាំងទីឡើយស្បងន់ដាក់ទាំងម៉ែហ្នឹងមកចានធំដែរបងប្អូនពួកឯងងាយឡើងចឹងគាត់រវល់សិនបានស្លទៅបងថ្ងៃថ្ងៃទៅដល់ហើយម្នាក់ៗបងប្អូនអ្នកនៅខ្មែរបងប្អូនរវល់រវល់ដល់ថ្ងៃលិចណាចាំថ្ងៃនេះដល់ថ្ងៃលិចបងញ៉ាំបាច់មកឆ្ងាញ់លេសាំញ៉ាំអត់ខ្វល់អង្គុយស្រួលមិនទៅណាយ៉ាទៅណាញ៉ាំតែចាំបិទបងមិនថានៅស្រុកខ្មែរឬនៅក្រៅប្រទេសទេអ្នករកបានតែរកបានអ្នកគ្នារកមិនបានតែតាមរកបានហ្នឹងហើយបើឃើញយើងនៅស្រុកខ្មែរអ្នកខ្លះគ្នាមានតែដាស់លេងដាស់លេងបើអ្នកប្រាំងនៅតែប្រាំងបើផ្នែកតាំងពីព្រលឹមទៅព្រលប់បងប្អូនគាត់ឆ្លាយចការនៅតែគាត់រកមិនបានទៅអត់ដែរខ្ញុំថារបងមួយមួយមិនងាយងាយម៉ែទីយ៉ាងម៉ែទីក្រានដូចយើងទៅខាងក្រៅមិនឃើញដំណាំដោះស្មៅតាំងពីម៉ោង2ដល់5ថ្ងៃចំណោទៅជាងចំណាយសឡោផ្ទះខ្ញុំនេះអាប្រឡាខាវទេនៅរឿងស្រស់ស្រស់បងប្អូនមែនទេគេក៏ស្រស់ដែរបងតែដោយសារទៅទុកយូរទៅវាពោប្រែពោវានេះវាក្តៅ
ដើមនោះវាស្លោស្លោមួយកំមៅហ្នឹងយើងស្លោស្លោមិនថាកកោមិនថាបហាឲ្យបងប្អូនស្លោភ្លែមញ៉ាំភ្លែមឆ្ងាញ់ត្រីនេះស្ងួតមកបងស្លោដូចខាងទីនេះអូញ៉ាំអីញ៉ាំអត់តមុនញ៉ាំបឋមស្លោហ្នឹងបាទត្រាក់ប៉ាត់ដល់បងប្អូនមិនសំដាយទេណាលពើគេក៏ញ៉ាំលពើទៀតអីលេងចេះប៉ុណាចូលចិត្តលពើចាំចិត្តលពើតាមពីដើមបើញ៉ាំលពើខ្ញុំចូលចិត្តប៉ុន្តែផ្អែមខ្ញុំចូលចិត្តសឡខ្ញុំអត់ចូលចូលចិត្តវិញវ៉ាអេសឡបាញ់ចូលចិត្តអូសាវឆ្ងាញ់អត់ហើយអាមកធំខ្លួនឯងឃើញអត់បើបើសិនជាបងប្អូនខ្លះគាត់មើលមកគាត់អាចនឹងថាមើលរឿងសាំញ៉ាំបន្តិចមិនខ្ញុំត្រាំម្ទេសវាដោះហើយខ្ញុំយកវាទៅចំហុយយកវាទៅហើយហើយខ្ញុំយកវាមកលេងទៀតអើហើយដល់គេចាញ់ទៀតខ្ញុំមិនឆ្អែតហើយមិនឆ្អែតហើយឥឡូវជម្រាបលេអំពុំវិញសិនលេអំពុំវិញអញ្ចឹងនេះរោតាភ្លៀងបើថាភ្លៀងទៅទៅក្តៅហោះហ្នឹងវិញដាក់ដូចប៉ាប្រាក់ទៅដាក់ដូចប៉ាប្រាក់ទៅមិនប៉ាគេទៅហ្នឹងហើយអូហ្នឹងនេះអានេះមកចិត្តនេះបានត្រូវនេះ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 ចិត្តនេះលេដាំអូយឆ្ងាញ់មកសិតសិតតែអាចមកហើយតែលេបានហើយលេបានហើយតោខ្ញុំមកចាំពីមាត់ត្រូវហើយតោដល់ពីមាត់ញ៉ាំយកពុកពេញក្នុងផ្ទះហ៎មកពុកអូញ៉ាំខាវអូញ៉ាំដល់អញចេះអាឡុកលៀងមាត់អីដែរនេះឆ្លោប៉ណែល្មមណាមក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 អត់អត់ស្អល់ហ្នឹងហើយចាប់ទៅម៉ែខ្លះហើយលីបាំងកាមេរ៉ាលីទៅទៅទៅក្រៅផុតគុំចាប់ទៅឡើយអាចចាប់ទៅជួយទៅញ៉ាំមកខាងខាងខាងនោះខាងនោះទៀតយ៉ាក់ទៀតខ្លាំងមើលបងស្រីមើលម្ហូបញ៉ាំហ្មងអាចក៏ទៅតាមទៅអត់មើលទៅលលបាចៅនំរិចមានដែរខ្លៃអូខ្លៃខ្ញុំស្មានអត់មានខ្លៃមិនអីបានញ៉ាំអីញ៉ាំប្រាប់ហ្នឹងយ៉ាមកទៅប្រាច់គ្នាក្រៅគុំដូចលៀសអីម្លាំង120អីម្លាំងបាន120យើងហ្នឹង1គីឡូហ្មងស្ទាន់ណាមិនទៅថោនិយាយពីពេញទឹកលៀសអានេះគេយកច្រែងដួសវារែងរែងមកមកអស់តែបងប្អូនអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាជម្រាបលា